ព្រះធម៌ទេសនាទាំងអស់គ្នាអ្នកប្រកែនក៏ទទួលមែនទទួលអ្នកប្រកែនជាងសូមអរគុណនៅព្រះធរទាំងអស់គ្នាពីខ្ញុំកណាអាត្មាក៏សូមអធិស្ឋានណាខ្ញុំអត់ដែលសំដែងធរទេនេះលើកទី1លើកទី1អត់ដែលបានជួបប្រទេសហ្នឹងណាអញ្ចឹងសូមអធិស្ឋានជាងសូមអរគុណនៅព្រះធរទាំងអស់គ្នាអ្នកមោតាសៈភគវៈតោរហតោសម្មាសម្ពុទ្ធសៈអ្នកមោតាសៈភគវៈតោរហតោសម្មាសម្ពុទ្ធសៈអ្នកមោតាសៈភគវៈតោរហតោសម្មាសម្ពុទ្ធសៈអ្នកមេមិរតនតយស្សខ្ញុំម្ចាស់សូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពសង្ខេបបែបផ្លីតែប៉ុណ្ណេះលំដាប់អំពីបទនមស្ការអាយាចនៈគាថាសង្ខេបបែបផ្លីនេះទៅក៏ខ្ញុំម្ចាស់សូមអធិស្ឋានអំពីសំណាក់ពុទ្ធេរៈគ្រប់ព្រះអង្គហើយនិញ្ញាតញោមពុទ្ធបរិស័ទទាំងអស់ដែលបានគង់ប្រជុំគ្នានៅនាឱកាសនេះហើយនៅក្នុងឱកាសនេះដែលត្រូវការសម្ដែងធម៌នេះសម្ដែងធម៌នោះមាន3ដល់13គ្រាអញ្ចឹងខ្ញុំកណាសូមអព្ភិស្រ័យអំពីសំណាក់លោកម្ចាស់គ្រប់ព្រះអង្គព្រោះកែសំដែងធម៌ខ្ញុំកណានឹងមិនសូវបានឆ្លៀសប្រមាណទេការសំដែងធម៌អញ្ចឹងនៅក្នុងឱកាសនេះដែលពុទ្ធបរិស័ទទាំងអស់បានមកប្រជុំជំនុំគ្នានៅក្នុងពេលនេះដើម្បីប្រមូលនៅមហាកុសលដែលបំពេញនៅក្នុងជីវិតថាជីវិតរបស់ផងយើងសុទ្ធតែមានការធ្វើដំណើរទៅគ្រប់គ្នាទាំងអស់ឥតមានថាបុគ្គលណាឬអ្នកណានោះទេតែងតែធ្វើដំណើរទៅដោយយើងឲ្យឈ្មោះថាភ័យនៅក្នុងសេចក្តីស្លាប់នឹងឯងគ្រប់គ្នាដែលហៅថាយើងមានការតក់ slot មានការសង្វេគនៅក្នុងសង្ខារហើយទៅក៏នាំគ្នានឹងបំពេញហៅថានាំសម្បត្តិចេញពីខ្លួនសម្បត្តិចេញពីផ្ទះ
អាយេតាពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកនឹងសត្វមានការនាំនៅសម្បត្តិទ្រព្យដែលមានហើយនឹងនាំចេញផុតចាកអំពីផ្ទះរបស់ផងយើងហើយញោមញោមដែលស្គាល់ហើយផ្ទះរបស់ផងយើងសប្តាហ៍ថ្ងៃនឹងវាផ្ទះនៅរាល់ថ្ងៃផ្ទះនៅរាល់ថ្ងៃនឹងញោមចិត្តតែទ្រោមទៅអត់ទេអូចេះត្រុតត្រុតត្រោមទៅហើយការត្រុតត្រោមនោះឯងផ្ទះដែលយើងផ្ទះដែលសង់ហើយនឹងការមានសេចក្តីតក់ស្លុតហើយមានសេចក្តីភ័យនឹងអត់មានថាក្មេងថាចាស់ទេមិនចឹងអត់ទេញោមអត់មានថាស្គាល់ថាក្មេងថាចាស់ទេចេះតែត្រុតត្រោមទៅត្រុតត្រោមទៅហើយផ្ទះដែលទឹមធ្វើនឹងច្រើនតែទៅមុនផ្ទះចាស់ហើយញោមដើរឃើញផ្ទះទឹមធ្វើតែច្រើនទៅមុនផ្ទះចាស់នឹងអូផ្ទះដែលទឹមធ្វើទេដូចមកយើងនេះថ្ងៃមុននោះអស់ប្រមាណអស់ម្នាក់ដែរឃើញអញ្ចឹងការធ្វើដំណើរទៅមុខញោមញោមទាំងអស់សុទ្ធតែមានផ្ទះទាំងអស់គ្នាមិនអញ្ចឹងហ៎ហើយផ្ទះនឹងតូចដែរទេមិនជាធំទេញោមនោះហ្នឹងដល់អញ្ចឹងទៅយើងឥឡូវហ្នឹងផ្ទះយើងហ្នឹងចេះតែទត់ទ្រោមទៅដល់តែត្រុតត្រោមទៅទៅបើយើងនឹងទាំងអស់គ្នាមិននាំគ្នាចិញ្ចូនទ្រព្យសម្បត្តិនឹងឲ្យផុតពីផ្ទះយើងនឹងទេច្បាស់ជាភ្លើងឆេះអស់ដូចជាលោកឲ្យឈ្មោះថាភ័យនៃជីវិតមិនចឹងយល់ទេភ័យនៃជីវិតហើយភ័យណាស់សប្តាហ៍ថ្ងៃកើតឡើងព្រោះថាសាធារណភ័យកើតគ្រប់គ្នាទាំងអស់ទាំងក្មេងទាំងចាស់គ្មានចន្លោះពេលណាទេនឹងតែភ័យកើតឡើងណាញោមកើតឡើងនឹងដល់តែភ័យជាសាធារណៈនឹងយើងអត់បានជួបប្រទះទេមិនចឹងឯងញោមហ៎มันកំណត់ទុកมันកំណត់ដឹងថាមុនអញនឹងមានអន្តរាយមកថ្ងៃណាទេមកហើយក៏មិនដឹងពេលណាដែរមិនចឹងញោមហ៎អត់មានបានដឹងទេដល់តែពេលអត់បានដឹងនឹងហើយយើងត្រូវតែនាំគ្នាមានទ្រព្យសម្បត្តិហើយតែងតែនាំគ្នាជញ្ជូនចេញថ្ងៃនេះបើតាមលោកម្ចាស់លងចន្ទថានៅកន្លែងទទួលបច្ច័យនោះមកគ្រប់ទិសទីនឹងហើយដែលយើងឲ្យឈ្មោះថាជញ្ជូនចេញជញ្ជូនចេញនោះយើងនាំគ្នាបរិច្ចាគនៅសម្បត្តិរបស់ផងខ្លួនហើយបរិច្ចាគនោះឯងទៀតសោតបើយើងមិនបានពិចារណាទេនោះបរិច្ចាគនោះប្រកបហេតុប្រកបផលហើយបរិច្ចាគនោះឯងបើយើងមិនបានពិចារណាបរិច្ចាគនោះអត់មានន័យមិនចឹងទេញោមបរិច្ចាគនឹងអត់មានន័យចឹងបរិច្ចាគឲ្យមានន័យនោះយើងត្រូវម៉េចតាំងចិត្តឲ្យម៉េចយើងមានធ្វើសេចក្តីស្អាតជាខាងដើមឯស្អាតអីញោមស្អាតនៅទ្វារទាំង3មិនចឹងញោមហ៎កាយទ្វារក៏យើងធ្វើស្អាតវចីទ្វារធ្វើស្អាតមនោទ្វារធ្វើស្អាតស្អាតទ្វារទាំង3នេះហើយនោះនឹងយើងធ្វើទៅបានប៉ុន្តែបាននឹងចេះញោមបើសិនជាយើងថាធ្វើបាននោះអាស្រ័យអំពីអី
អ្នកទទួលផងអ្នកឲ្យផងចិត្តនឹងឆ្មាក់ស្មើគ្នាបើចិត្តនឹងមិនឆ្មាក់ស្មើគ្នាទេនោះក៏អត់បានដែរតែយើងធ្វើឲ្យនឹងវាមិនសូវមានផលទេញោមមិនសូវមានផលឧទាហរណ៍ជាញោមដែលយើងបរិច្ចាគទានដូចជាញោមញោមហ្នឹងឯងទៅបរិច្ចាគចំពោះដែលគេអ្នកមានឲ្យស្រាប់យើងឲ្យទៅនឹងគេត្រេកអស់ចំពោះរបស់យើងអត់ទេថាគេត្រេកអស់តែមុខយើងនេះទៅទៅដល់គេបោះចោលអស់ហើយមិនអញ្ចឹងហ៎ព្រោះរបស់គេនឹងវាមានដែររបស់យើងគេមានដែរតែបើសិនជាយើងឲ្យទៅចំពោះលើបុគ្គលអ្នកអត់សុតចំពោះបុគ្គលអ្នកអត់សុតញោមឲ្យអង្គមកកំប៉ុងទៅត្រេកអរទេញោមអរសប្បាយណាស់កន្លែងនឹងហើយដែលយើងថាបានបុណ្យច្រើនបានអានសង្ឃច្រើនហើយដូចជាទួវត្តនេះអញ្ចឹងញោមពងតែក្រលហេមលហាមដូចរាល់ថ្ងៃនឹងអញ្ចឹងញោមមកដល់ឃើញហ៎អញ្ចឹងទៅញោមដែលបានធ្វើមួយជាគោលរបស់សាសនាដូចជាលោកព្រះអង្គលោកចន្ទថាដែលលោកនាំយាយតាពុទ្ធបរិស័ទនឹងធ្វើនៅវិជ្ជកតនឹងអញ្ចឹងដល់តែពេលឲ្យមកនោះធ្វើហើយនោះពេលដែលយាយតាពុទ្ធបរិស័ទមកនឹងឃើញទេមកនឹងត្រេកអរទេញោមត្រេកអរមកដល់មានបន្ទប់ទឹកហើយស្រាប់ពងតាគ្មានដល់តែយាយយកមួយមកឲ្យដាក់ប៉ប់មកនឹងសបាយទេអ្នកឲ្យអ្នកឲ្យក៏សបាយអ្នកទទួលរងអ្នកទទួលប្រាក់ប្រើនឹងក៏សបាយចិត្តរីករាយទៀនបាននៅកន្លែងហ្នឹងមិនអញ្ចឹងញោមទេទៀនបាននៅកន្លែងហ្នឹងមានទៀនតែឲ្យទៅអ្នកមានហ្មងចាំទៅបើគ្មានអ្នកគេត្រេកអរមួយយាយទេមិនអញ្ចឹងហ៎ពួកអញមានដែរហើយហើយអញ្ចឹងទៀនសំដៅយកទៅដល់កន្លែងដែលបុគ្គលអត់ដែលបុគ្គលបុគ្គលអត់អញ្ចឹងហើយបានអាត្មានឹងច្រើនធ្វើនៅក្នុងស្រុករបស់ផងអាត្មានឹងណាញោមច្រើនតែធ្វើនៅសង្គមសហធរហើយសង្គមសហធរនឹងធ្វើទៅតាមពុទ្ធតែអ្នកគ្មានអញ្ចឹងដែរណាញោមតែឯងគ្មានហើយមានតែគេនោះក្រជាងឯងទៀតក៏ទៅទៀតអញ្ចឹងញោមញោមឃើញនេះហើយលងចន្ទថាលោកបាញ់ភាសាហើយបង្ហោះទៅឲ្យញោមមើលហើយចឹងអ្នកកន្លែងនឹងបានណាញោមប៉ុន្តែចេះអ្នកដែលគ្មានមានទៀនទៅដែលយើងឲ្យហើយឲ្យពួកយើងមិនដែលបានស្រួលទេញោមហើយជឿអាត្មាទេឲ្យពួកមិនដែលបានស្រួលសំដៅយកអីកណ្ណហុចជូនទៅទឹកភ្នែកមកឯងដូចអាត្មាទៅថ្ងៃមុនគាត់មិនគ្មានសោះគាត់តែលើករបស់ជូនទៅគាត់ថាមិនដឹងឲ្យពួកថាម៉េចដឹងតែមាត់នឹងវាចមកចាហៀងមកទៅភ្នែកចេះធ្លាក់មកមកអាមកថាពណ៌ហ្នឹងពណ៌มันស្រួលទេណាញោមអានឹងពណ៌កើតទុកមិនចឹងណាញោមហ៎អូពណ៌កើតទុកបើគ្នាឲ្យហើយចឹងទៅមានចិត្តរីករាយសប្បាយទៅនឹងគ្នានឹងចិត្តឲ្យទៅសប្បាយដែរហើយដូចថ្ងៃនេះចឹងញោមញោមគាត់ទៅយោមកហ្នឹងគាត់ទៅលងចន្ទថាស្រេចមកព្រឹកហ្នឹងហើយអញ្ចឹងហ៎សប្បាយទេសបាយចន្ទថាក៏សបាយញោមញោមនឹងក៏សបាយបន់បានអត់ទេញោមអូខេបានចិត្តរីករាយចិត្តបរិសុទ្ធស្អាតឃើញទេទ្វារទាំង3ដូចខ្ញុំកណាអាត្មាបានបញ្ជាក់មកអញ្ចឹងតែស្អាតទាំងអស់មិនអញ្ចឹងហ៎អ្នកទទួលក៏បានត្រេកអរចំពោះទានយើងហើយអ្នកឲ្យនឹងក៏បានចិត្តបរិសុទ្ធស្អាត
អញ្ចឹងយោមឯងចិត្តបរិសុទ្ធស្អាតបើមិនបរិសុទ្ធណាមកតាំងពីភ្នំពេញមកវត្តនោះអញ្ចឹងយោហេបងខ្លះទៅវិញផ្លូវទៀតឃើញណែចិត្តរីករាយកន្លែងហ្នឹងយោហើយទានដែលយើងធ្វើបានណាហេទានដែលយើងធ្វើបានប៉ុន្តែប្រកបអង្គដែរណាយោមានចេតនាទាំង3គ្រប់គ្រាន់បានទានយើងកើតហើយបើសិនជាចេតនាទាំង3មិនបានគ្រប់គ្រាន់ទេទានយើងក៏មិនកើតដែរចេតនាខាងដើមចេតនាខាងកណ្ដាលនិងចេតនាខាងចុងហើយចេតនាខាងដើមតាំងព្រះអង្គនៅខាងស្ដាំដៃខ្មានេះលឺសូប្រកាសតាមមួយទូលទួតាមមួយរថយន្តនឹងមករហូតឃើញចេតនាខាងដើមទេញោមនេះកាលណាលឺសូសំដែងលឺសូលោកប្រកាសមកនោះថាបុណ្យនៅវត្តភ្នំបរិយយាយតាប្រមូលជាបច្ច័យដើម្បីសាងវិជ្ជកតអញ្ចឹងញោមមានបំណងមកហើយអត់ទេចេតនាខាងដើមមកហើយបានបបួលគ្នាមកហើយមិនអញ្ចឹងហ៎បានបបួលគ្នាហើយចេតនាខាងដើមដល់តែពេលមកអញ្ចឹងសប្បាយទៀតអត់ទេញោមសប្បាយហែលទឹកអត់ទេមើលជុំវិញញោមសិតតែទឹកទាំងអស់ឃើញហ៎សប្បាយហើយមើលកលេងមើលទៅឃើញទឹកមើលទៅលិចឃើញភ្នំមើលទៅជើងឃើញទឹកមើលទៅបងឃើញទឹកណែអញ្ចឹងទៅអារម្មណ៍យើងកើតឡើងល្អទេធម្មារម្មណ៍ពេលហ្នឹងចិត្តជាបុណ្យមិនអញ្ចឹងញោមណាធម្មារម្មណ៍ហ្នឹងចិត្តជាបុណ្យកើតឡើងដល់ចិត្តជាបុណ្យកើតឡើងទៅហ្នឹងអស់ប្រមាណក៏អស់ទៅឃើញអស់ប្រមាណក៏អស់ចុះមកពីផ្ទះមកដាក់1000ថែមក1000ទៀតក៏បានដែរចិត្តនឹងវារីករាយដែលកំពុងឲ្យកំពុងឲ្យនឹងចិត្តរីករាយចិត្តសប្បាយពេញចិត្តឃើញទៅថាកន្លែងនេះវាក្រពិតកន្លែងនេះលំបាកពិតលំបាកពិតមកដល់សធាកើតឡើងកន្លែងហ្នឹងសធាកើតឡើងដល់តែពេលឲ្យហើយពងតែឲ្យហើយដល់អាខាងក្រោយនឹងឲ្យហើយទៀតសบายចិត្តទៀតរីករាយទៀតណែកន្លែងហ្នឹងបានផលហើយញោមបានពេញចិត្តល្អណាស់អញ្ចឹងហើយបានអាត្មាច្រើនដើរតាមវត្តច្រើនចេះប៉ិននិយាយយាយហ្នឹងក៏ច្រើនឆោតអាម៉េចដល់លោកធំធំមកបានប្រកេនច្រើនដល់លោកទូចទូចអញសូវប្រកេននេះមិនចឹងឯងញោមហ៎ហើយបើអាត្មាទៅទៅមិនលោកញោមញោមបើប្រកេននេះប្រកេនលោកគ្រូតិចពេកដូចមិនសមឯងឃើញឯងមិនសមឯងអាលោកក្រុមក្រុមនោះឲ្យល្មមបានណាណែល្មមបានប៉ិនអាលោកក្រុមក្រុមហ្នឹងណាញោមត្រេកអរទៀនយើងប្រកាសពជាច្បាស់ណាហើយបើមិនជឿអាត្មាញោមចេះដែលថាលោកតូចតូចអាត្មានេះតូចតូចបាន4ដែរញោមក្រៅពីនឹងសពចាស់ចាស់ហ៎កាន់តែញោមប្រកេនបច្ច័យទៅអាហ្នឹងអាត្មាឧទាហរណ៍នឹងងាយស្ដាប់ណាញោមដល់តែញោមប្រកេនបច្ច័យទៅណាបច្ច័យ10000នឹងអត់បាន2ម៉ោងទេញោមអត់បាន2ម៉ោងទេត្រេកអរចំពោះទៀនដែលញោមឲ្យនឹងឃើញហ៎កាន់តែបានតែ10000នឹងទៅឃើញអីក៏ខ្វេគេគៀននឹងទៅកក់ក៏ខ្វេគេមុនហើយស្រេចឃើញហ្នឹងញោមអស់ពីនឹងទៅដល់កន្លែងនោះមើលទៅឃើញស្គរក្របទៅកក់ស្គរក្របគេទៀតនេះអាកន្លែងហ្នឹងយើងធ្វើទៀនទៅបានបុណ្យញោមឃើញបានសบายគេយករបស់ផងយើងនឹងទៅគេយកទៅដល់គេចាប់ចែងឃើញទេ
រៀបចំក្នុងការបរិភោគដូចទានរបស់ផងយើងហើយចុះបើកាលណាយើងឲ្យហើយគេមិនពេញចិត្តឲ្យហើយយកមកទុកចោលដដែលយើងបានផលអត់ញោមឃើញទេអញ្ចឹងញោមគួរពិចារណានៅកន្លែងហ្នឹងដែលថាទានយើងដែលយើងធ្វើហើយដោយមានតម្លៃនោះអាស្រ័យអ្នកទទួលលឹងត្រេកអក្រៃលែងបើកាលណាអ្នកទទួលមិនបានត្រេកអទេនោះទានយើងនឹងឯងឥតមានន័យដែរគណៈបានតែចេតនាពីខាងដើមនឹងណាញោមដល់តែទៅដល់គេអត់មានបរិភោគរបស់យើងទេគេអត់បរិភោគទេអានឹងក៏មិនសូវជាបានអានសងដែរអញ្ចឹងបាននិយាយយាយនឹងច្រើនចេះអត់គាត់មកមកនោះអាចចេះច្រើនស៊ូអូថាជួបបើទៅដល់កន្លែងគៀននោះវត្តនោះមកកណោដែរហើយជួបមិនគិតធ្វើនោះញោមចាំមិនដល់ណាគាត់ថានៅនោះគេពេញអស់ហើយមកកន្លែងនេះអត់តាន់ពេញណែឃើញអត់តាន់ពេញបានន័យមកថាកន្លែងនេះកំពុងតែខ្វះខាតឃើញទេនៅខាងលើនោះកត់សាលាអីមានហើយស្រេចមិនចឹងឲ្យញោមហ៎កត់សាលាមានហើយស្រេចដល់តែមកភ្នំបរិយនេះញោមឃើញស្រាប់ហើយសាលានឹងហេតុតែឡើងគ្នាច្រើនដានតែប៉ុណ្ណឹងលើនឹងបំណំគ្នារត់ចោលអស់សាលានឹងលើនោះអង្កលភ្ជុំមានហើយញោមគាត់ឡើងដល់លើសាលាភូមិឡើងគ្មានណាមួយនៅលើសាលាចុះដីអស់នៅតែលោកនឹងចាស់ចាស់4-10នាក់ហ្នឹងហ្នឹងមកគ្នាលឹមហ្នឹងទៅហើយដល់អញ្ចឹងទៅណែបើសិនជាញោមហ្នឹងបានធ្វើសាលាមួយពុកទៀតត្រេកអទេញោមឃើញអសបាយអ្នកនៅចាំទទួលបំរើវត្តនេះក៏សបាយញោមដែលឲ្យមកហ្នឹងដែលបានមកធ្វើហ្នឹងក៏មានចិត្តរីករាយចំពោះទៀនដែលយើងបានធ្វើនឹងបើចឹងទៀននឹងដែលមានសេចក្តីល្អអាស្រ័យអំពីញោមនឹងមានចិត្តល្អដូចថ្មបញ្ជាក់មកចឹងមិនចឹងឲ្យញោមហ៎ទៅនឹងទៀននឹងមានផលហើយហើយចឹងកុំឲ្យវែងឆ្ងាយអីប៉ុណ្ណឹងបានទេញោមណាបើចឹងភារកិច្ចនេះក៏ខ្ញុំកណាការសំដែងរាប់រៀបជាគ្លីមកប៉ុណ្ណេះហើយនឹងញោមយកទៅអនុវត្តឲ្យស្ដាប់ឲ្យពិភាក្សាដែលបាននិយាយខ្លីហើយមានខ្លឹមសម្រាប់ឲ្យញោមយកទៅពិចារណាក៏សន្និមត់តែបញ្ចប់ប៉ុណ្ណេះចុះតែភារកិច្ចនេះសូមដាក់ទៅលើព្រះអង្គនៅខាងភ្នំពេញហ្នឹងហើយទៅខាងព្រះអង្គភ្នំពេញធ្វើជាកិច្ចបន្ថែមអញ្ចឹងសូមអធិមោទនាទាំងអស់គ្នាណូឡាលីសលេនមោទរតនតយសៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដល់ចំពោះព្រះចំបីនៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតនៈ1គុណព្រះធម្មរតនៈ1និងគុណព្រះសង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពកាលសពវេលានមស្ការចំពោះព្រះអង្គគ្រូពគុចៅអតិការនៅខាងវត្តភ្នំបូរីស្រុកអង្គរបរិយខេត្តតកែវរួមជាមួយប្រគុណម្ចាស់ជាព្រះធម្មកថាការចារគ្រប់ព្រះអង្គមានប្រវត្តិមាននៅក្នុងគណៈពេលនេះនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលគង់ជាអធិបតីស្ដាប់នៅព្រះធម៌ទេសនាចម្រើនពរពជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីលោកយាយលោកតាដែលមាននៅបសាតោមនោសញ្ចេតនាជ្រះថ្លាអញ្ជើញមកនៅក្នុងទីអាវាសវត្តភ្នំបូរីនេះ
ដើម្បីរួបរមនៅការសាមគ្គីគ្នាប្ររពនៅកម្មវិធីបុណ្យនេះឡើងនៅភ្នំពេញហ្នឹងក៏មានការដឹកនាំដោយលោកឧបាសិកាជ័យយេងនៅខាងកម្ពុជាយ៉ាងណាញោមបានប្រមាណឡានញោមយេងបានបាន7 8ឡានហើយញាតិញោមច្រើនណាអញ្ជើញមកពីណាខ្លះញោមញាតិញោមមានក្រុមព្រះសីអនុឯងកំពង់សោមានឯងញោមបើកំពង់ត្រាចខេត្តកំពតហើយឯណាអ្នកម្ពិញលើកដៃមើលញោមអ្នកម្ពិញប្រមាណអ្នកចុះញោមនិយាយមិនលើកថ្ងៃទីចិត្តទីឆ្ងាយដោយសារអណិតប្រគុណម្ចាស់ឡុងចន្ទថាឮថាមកនៅលើភ្នំហើយឥឡូវអាត្មាអត់ដែរមកទេលើកទី1 at the first time for me that I come here លើកទី1ហើយដែលអាត្មាមកទីនេះដោយសារយើងនឹងវែងផ្លូវតើញោមវែងផ្លូវអត់ដែរមកអញ្ចឹងកាលឡើងមុនលោកនៅវត្តកោកពោក៏អត់ដែរទៅហើយមកនៅទីនេះអត់ដែរមកដែរហើយក៏យើងដំណើរសូមអធិស្ឋានដល់កណាគុណម្ចាស់ផងដែរមនុស្សល្បីគេប្រៀបឧបមាដូចជាតារាតារាដួងតារាទាំងឡាយតែងតែរះនៅលើមេជាប្រយោជន៍ទៅដល់មនុស្សលោកទាំងឡាយយ៉ាងណាអ្នកដែលមានសិលល្អអ្នកដែលមានសទ្ធាទៅនៅតាណាក៏គេចូលចិត្តទៅនៅតាណាក៏គេពេញចិត្តទៅនៅតាណាក៏គេស្រឡាញ់ទៅនៅតាណាក៏គេរាប់អានមើលញាតិញោមអញ្ជើញមកច្រើនណាស់ទីនេះស្កាត់តាំងពីទីចិត្តទីឆ្ងាយអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនេះដោយសារមានការអនិតប្រគុណម្ចាស់ឡុងចន្ទថាឮថាខ្វះបន្ទុកទឹកយ៉ាងម៉េចយ៉ាងណាទៅហើយនិមន្តមកខាងភ្នំបូរីយើងនឹងមានការគង់នៅខ្វះបន្ទុកទឹកក៏ពុទ្ធបរិស័ទបានរួបរមសាមគ្គីគ្នាអញ្ជើញមកនឹងចំណាយនៅទ្រព្យសម្បត្តិរួមជាមួយប្រគុណម្ចាស់នឿននៅវត្តខាងវត្តបតុមវតីលោកម្ចាស់អីគេពុកមាត់ពេញហើយកលោះហើយនោះញោមយោតអីគេទៀនឈៀងស៊ីថាហៅយោតឆេងអីលោកផ្សាយតាមប៉ុស្តិ៍ឥឡូវដើរតាមយមយេញញឹកឥឡូវដោះពុកមាត់អស់ហើយធ្លាប់ទេសមួយអាត្មាដែរប្រគុណម្ចាស់ឈៀងស៊ីថាអាត្មាដាក់លោកទេសមួយម៉ោងដែរតើប៉ុស្តិ៍អាត្មានៅភ្នំពេញម៉ោង3ម៉ោង4បៀតភ្លឺអ្នកណាស្ដាប់ក៏ស្ដាប់ទៅញាតិញោមណាក៏មិនស្ដាប់ក៏មិនស្ដាប់ទៅម៉ោង4បៀតភ្លឺដាក់ឲ្យអ្នករងចាក់ធ្វើការយកឡើងស្ដាប់ហើយញាតិញោមសុខសប្បាយទាំងអស់គ្នាញាតិញោមអឺថ្ងៃ24ខែ2ជួបគ្នានៅកំពង់សោមទៀតណាញោមណាហើយអញ្ជើញទៅអត់ប្រកេនចង្ហាន់ប្រសង2561អង្គលើកទី5អាត្មាប្រកេននឹងលើកទី5ជួបគ្នាទៀតនៅកំពង់សោមឆ្នេរអូឈើទាលណាហើយញាតិញោមកសាងបន្ទប់ទឹកនេះគឺជាប្រយោជន៍មួយដ៏សំខាន់នៅក្នុងព្រះពុទ្ធសាសនាការដែលយើងបានកសាងបន្ទប់ទឹកនេះជាថាវរៈវត្ថុងាយស្រួលប្រសងងាយស្រួលសម្រាប់បន្ទោបងឧចារៈនិងបសាវៈ
ឧចារៈនឹងប្រែថាបត់ជើងធំបសាវៈប្រែថាបត់ជើងតូចជុះនោមជុះអីចឹងទៅអានឹងភាសាបាលីឧចារៈប្រែថាបង្គន់ភាសាអង់គ្លេសគេហៅថា toilet និងតលិតនឹងប្រែថាប្រគន់កាលអាត្មានៅភ្នំសពៅកាលនឹងអាត្មានៅបាត់ដំបងបួសកូនណែនតូចអាយុ14ឆ្នាំកាលអាត្មាបួសនៅកូនណែនតូចអត់សូវចេះអង់គ្លេសជន់ឈានមកដល់វាស្ទាបពោះវាតលិតវាតលិតវាតលិត toilet នឹងភាសាអង់គ្លេសប្រែថាបង្គន់លែងវានិយាយវាតលិតវាតលិតវាតលិតនឹងប្រែថាប្រគន់នៅឯណាបន្ទប់ទឹកនៅឯណាតាមពិតកុំតែស្ទាបពោះទៅអាត្មាដឹងស្ទាបពោះបានសេចក្តីថាគេចុកពោះតើតែស្ទាបពោះធ្វើមុខជុះចុកពោះមនុស្សយើងតើភាសាអីច្រើនរោមានប្រគន់ស្រួលណាស់ញោមស្រួលសម្រាប់បន្តបងនឹងស្រួលណាស់ស្រួលមែនទែនញាតិញោមដឹងហ៎ចំណន់ព្រះនឹងក៏ការកសាងបន្ទប់នេះដូចជាព្រះពៀកលាត់ថែព្រះពៀកលាត់ថែនឹងលោកមានអាយុ160ឆ្នាំយាទញោមយាទញោមច្រើនឬតិចមក160ច្រើនឬតិចនេះញោមនេះមុខដូចញោមឌួងស៊ីភៀងនេះមុខអ្នកស្មូតមិញអើមកដូចញោមនិយាយញោមអីហ្នឹងដូចបងប្អូនអញ្ចឹងមើលស្មានតើបងប្អូនតើស្តៀងស្មូតក៏ព្រោះព្រះពៀកលាត់ថែបច្ចុប្បន្នលោកអាយុ160ឆ្នាំដោយសារអីពីជាតិមុនលោកកសាងនៅបន្ទប់ទឹកនៅពេលសម័យថ្ងៃមួយលោកនៅជាបរោះឃើញប្រសំឈឺពោះញាតញោមឈឺបតោបងអុចារៈលោកឈឺពោះទៅក៏លោកនៅជាបរោះម្នាក់បាំងកសែងដើម្បីឲ្យព្រះភិក្ខុសង្ឃបន្តបំឧចារៈបត់ជើងធំស្រួលអានិសង្ឃការដែលឲ្យគេស្រួលនឹងអានិសង្ឃការដែលឲ្យគេបានសេចក្តីសុខនឹងព្រះពៀកលាត់ថែស្លាប់ពីជាតិនឹងទៅលោកអត់មានបន្ទុកទឹកឯងលោកយកស្បៃយកអីមកបំដើម្បីឲ្យលោកនឹងបតោបងបត់ជើងធំនឹងបានស្រួលដោះទុកសត្វធំពេលដែលគាត់ស្លាប់ទៅទៅកើតឋានសួគ៌ចុះពីឋានសួគ៌មកកើតជាមនុស្សបានទៅបួសនៅក្នុងព្រះពុទ្ធសាសនាអាយុរបស់លោក160ឆ្នាំស្រាប់បាននេះញាតិញោមញាតិញោមអញ្ចឹងអ្នកណាកសាងបន្ទប់ទឹកឈ្មោះថាឲ្យសេចក្តីសុខដល់ប្រសង់កាលជាណាណាអាយុវែងទាំងអស់គ្នាណាយាទញោមណាអនុមោទនីព្រះពៀកលាត់ថែដែលលោកមានបច្ចុប្បន្នមានអាយុវែងនឹងដោយសារតែអានិសង្ឃនៃការកសាងនៅបន្ទប់ទឹកសូមអនុមោទនីព្រះពៀកលាត់ថែបច្ចុប្បន្នលោកល្បីអ្នកណាមិនល្បីថាលោកអាយុ160ឆ្នាំបច្ចុប្បន្នលោក160ណាទៀតណាអ្នកណាមិនល្បីតែញោមវិសាខាបច្ចុប្បន្ន120តែព្រះពៀកលាត់ថែនឹងបច្ចុប្បន្នលោក160អត់សូវឈឺទេអត់សូវឈឺទេញាតិញោមមើលពុទ្ធបរិស័ទម្នាក់អញ្ជើញមកថ្ងៃនេះក៏ដើម្បីចង់បាននៅសេចក្តីសុខ
ញាតិញោមចង់បានសុខទេរាល់ថ្ងៃចង់បានសុខទេបើយើងចង់បានសុខក៏បីធ្វើអីមើលថាតាអាត្មាមួយមើលរីកាធ្វើទៀនធ្វើបានជាស្ពានឈានទៅសួរសុខធ្វើបានជាទុនតទៅជាមុខកើតក្នុងសម្បុកសម្បត្តិភោគទ្រព្យអនុមោទនីអាត្មាធ្លាប់ដើរទេសនាឈឺពោះញោមធ្លាប់ឈឺពោះពេលមានបន្ទប់ទឹកសុំបន្ទប់ទឹកអ្នកស្រុកគេចូលសុបាយមែនទែនញាតិញោមអើយសុបាយអាត្មាធ្លាប់រីអាចតាមឡានទៅនិយាយមែនណាអាក្រក់ស្ដាប់តិចទៅសំបីឡើងទេសនាក៏ធ្លាប់រីដែរមានតែញោមចាញ់បោកផោមផោមកទីតិញទាំងកាមកធ្លាប់មានតែញោមលើក្រែទេសដឹងក្រែញោមណាកាលហ្នឹងដូចទៅទេសឯណាទៅវាចេញមកតិចតិចប៉ុន្តែនេះមិនមែនក្រែព្រះអង្គគ្រូឡុងចន្ទថាទេណាញោមតែដាក់លើក្រែទេសអញហ្នឹងទៅវិញដល់អាត្មាមកតាមផ្លូវហ្នឹងបើកលឿនញោមឡានអាត្មាមិញខ្លាចកិច្ចឆ្កែធ្លាប់កិច្ចទាប្រគន់ម្ចាស់ឡុងចន្ទថាធ្លាប់កិច្ចទាធ្លាក់បលាយក្ដុំបិះងាប់តែញោមមើលខូចសម្រស់បន្តិចទៅកិច្ចទាសុខចិត្តកុំឲ្យងាប់ទាឲ្យតែងាប់ខ្លួនឯងទៅមែនអីវាពីឡានមកអាត្មាស្មានតែងាប់បាត់ហើយបងល្បីញោមល្បីធ្លាក់បលាយហើយគេសួរងាប់បានរស់បានបើតាមផ្លាត់ឡានលោកខ្ទេចញោមសាហាវណាធ្លាក់កលុករាប់សិបម៉ែត្រត្រូវសកុតតើតែអត់សកុតទេបនលោកមានវាចេញពីឡានទៅពេទ្យធ្វើបង្អើយស្អែកខានស្អែកឡើងទេសនាទៀតបើចឹងមើលដូចញោមស្រីម្នាក់គាត់ពេសការធីតានឹងតាមប្រវត្តិសិក្សារបស់ខ្ញុំកណាគាត់ប្រកាយធ្វើបុណ្យឧបាសិកាពេសការធីតាពេសការិកាពីមុនឡើយញោមស្រីម្នាក់នឹងគាត់អត់យកប្តីទេអត់យកប្តីកំពុងតែរោចៃឲ្យម៉ែគាត់រោចៃឲ្យអ្នកម្ដាយរបស់គាត់កំពុងតែរោចៃឲ្យអ្នកម្ដាយចៃដនអីប្រសងនិមន្តទៅបិណ្ឌបាត្រសិតទៅលោកស្អាតស្អាតទៅញាតិញោមប្រសងច្រើនព្រះអង្គនិមន្តទៅបិណ្ឌបាត្រអញ្ចឹងក៏ពេសការិកានឹងសួរទៅដល់ម៉ែម៉ែអើយម៉ែខ្ញុំឆ្ងល់លោកសំទាំងអស់នឹងទៅបួសធ្វើអីម៉េចបានលោកទៅបួសតើលោកយល់ឃើញយ៉ាងម៉េចប្រហែលជាអត់អីមួយហើយប្រើការលេងកើតអីហើយបានលោកទៅបួសកាត់ដូចមហាមិនចឹងទៀនអត់សូវលឺប្រហែលជាអត់មានអីហើយបានលោកសុខចិត្តទៅបួសនៅក្នុងព្រះពុទ្ធសាសនាញាតិញោមជាពុទ្ធបរិស័ទទាំងឡាយនៅក្នុងគណៈពេលនោះឧបាសិកាញោមប្រុសម្នាក់ក៏បានជ្រាបដំណឹងគាត់ដើរកាត់នឹងលើញោមស្រីសួរទៅដល់អ្នកម្ដាយក៏គាត់ប្រាប់ថា
នៅបេសការិកាធម្មតាលោកចូលកាន់ភ្នួសបួសជាបព្វជិតនៅក្នុងព្រះពុទ្ធសាសនាគឺលោកសប្បាយនឹងការបួសដោយសារតែលោកយល់ឃើញទុះនៃការចេញចាកកាមនិងអានិសង្សនៃការសាងព្រះភ្នួសញាតិញោមឃើញលោកបួសចឹងសប្បាយទេញោមសប្បាយទេជ្រះថ្លាទេហើយបើលោកសឹកអស់បានអីធ្វើបុណ្យមួយលោកមែនទេញោមមែនអត់ព្រះអង្គដុំច័ន្ទនេះសឹកទៅនៅតែព្រះអង្គឡងច័ន្ទថាបួសរហូតអនុមោទនាមកជាតិនឹងឆាចោលទៅញោមព្រោះណាឆាចោលទៅមកជាតិនឹងទុកទេសនាឲ្យញាតិញោមស្ដាប់អាត្មាឆ្ងល់លោកទេឲ្យញាតិញោមស្ដាប់សប្បាយសើចពេលដែលលោកកើតទុំនឹងពីណាទេសនាឲ្យសើចវិញទេណាហើយចឹងបានបរិសម្នាក់នឹងក៏ប្រាប់ថាលោកទៅបួសហ្នឹងដោយសារតែលោកយល់ឃើញទុះនៃការនៃកាមទាំងឡាយហើយយល់ឃើញអានិសង្សនៃការទៅបួសបានជាលោកទៅបួសនៅក្នុងព្រះពុទ្ធសាសនាចឹងនាងនារីបេសការិកានឹងក៏បាននិយាយទៅកាន់បុរសឧបាសកនឹងថាណែបុរសតើខ្ញុំអាចដល់ព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងបានដែរឬទេថាថៃម្បានបេសកាហើយចូលអ្នកក៏បីសុំព្រះត្រៃសរណគមគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃញាតិញោមធ្លាប់សូត្រមើលមើលសូត្រតាមអាត្មាមើលពុទ្ធិហង្សរណង្កេចហាមិអត់យោឯងមកសាលាលឺតិចមែនញោមមើលថាម្ដងទៀតមើលប្រែថាម៉េចញោមអត់ដឹងទេបងហើយចេះតែសូត្រទេចឹងប្រែថាខ្ញុំកណាសូមដល់នៅព្រះពុទ្ធជាទីពឹងធម្មងសរណង្កេឆាមិដល់នៅព្រះធម៌ជាទីពឹងសំខាំងសរណង្កេឆាមិដល់នៅព្រះសង្ឃជាទីស្វាមីសរណង្កេឆាមិដល់នៅស្វាមីជាទីពឹងមានទេញាតិញោមព្រះអង្គសំដែងថាស្វាមីជាទីពឹងបានទេបានទេភរិយាសរណង្កេឆាមិប្រពន្ធជាទីពឹងប្រពុតសំដែងចឹងហ៎អត់ទេព្រះអង្គមានតែសំដែងព្រះពុទ្ធព្រះធម៌ព្រះសង្ឃគឺជាសរណៈជាទីពឹងស្មើដោយជីវិតពីព្រោះគ្មានអ្នកណាជាទីពឹងក្រៅពីបុណ្យកុសលក្រៅពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះឡើយញាតិញោមក្រៅពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃនៅពេលនឹងនាងរក្សាត្រៃសរណគមពុទ្ធពធប្រសងបានហើយក៏សូមនៅសិល5សូមនៅបាណាមិនសម្លាប់សត្វអតនីទានាវេរមណីមិនលួចទ្រព្យគេកាមេសុមិឆាចារាវេរមណីមិនប្រព្រឹត្តខុសក្នុងកាមមុសាវាចាវេរមុសាវាទាវេរមណីមិននិយាយនៅពាក្យកុហកសុរាមេរយមជ្ជបមាតដ្ឋានាវេរមណីវាចាកការផឹកនៅទឹកស្រវឹងគឺសុរានិងមេរ័យបេសការិកាដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងហើយសូមសិល5ទៀតសិល5នៅពេលហ្នឹងនាងក៏សូមនៅអាការៈទាំង32
អាការៈទាំង32ពិចារណាតាំងពីកេសាសោលោមៀរោមអ្នកខាកញ្ចក់តន្តាថ្មិញតាក់ចៅស្បែកម៉ាំងសាំងសាច់អ្នកហារោសសៃអដ្ឋិចឹងអដ្ឋិមិញចឹងគួរក្នុងឆ្អឹងវៈកាំងទៀចហតយ៉ាងបេះដូងកណោកឡោមកាំងវាវពហកាំងក្រពះបបថាសាំងសួតអន្តាំងពវៀនធម្មអន្តគុណំពវៀនតូចអតរយ៉ាងអាហារថ្មីករេសាំងអាហារចាស់បេតាំងប្រមាទសេមហាំងស្លេះពពពខ្ទុះលោហេតាំងឈាមសេតោញើមេតោខ្លាញ់ខាប់អសុទឹកភ្នែកវាសាខ្លាញ់រាវខេឡោទឹកមាត់សង្ឃានៃការទឹកសម្បោលក្ខសេការទឹករំអិលនាងពិចារមុតតាំងគឺទឹកមុតពិចារណានៅអាការៈ32ទឹកមាត់យើងល្អឬក៏ក្អោបញោមទឹកមាត់វិញមិនឆ្លើយគួរឲ្យខ្ពើមហ៎ហើយសម្បោយើងក្អោបហ៎ហើយសក់យើងមិនដែរពេលធ្លាក់ចូលសាឡាហៀនប្រសាឯគួរឲ្យខ្ពើមែនទេនាងពិចារណានៅអាការៈ32ទៅពេលដែលស្លាប់បានទៅកើតឋានសួគ៌មានទេពអប្សរបវរកញ្ញាទាំងឡាយ100000នាក់មានអ្នកបំរើណាស្រីទេពអប្សរ100000នាក់ហ្នឹងចោមរោមជាបរិវារអញ្ចឹងញោមយេងប្រកែដឹកនាំញាតិញោមធ្វើបុណ្យហ្នឹងកើតជាណាណាបានទៅកើឋានសួគ៌ឲ្យតែចិត្តស្មោះបរិសុទ្ធណាឲ្យតែចិត្តស្មោះបរិសុទ្ធបានប្រកាសជាបានទៅកើឋានសួគ៌សកទេវរាជជាស្ដេចនៃទេវតាសួរទៅដល់នាងពេសការិកាថាមនាលពេសកាហេតុអីបានជាអ្នកមានរូបស្អាតពន្លឺរុងរឿងរស្មីត្រចះត្រចង់ដូចជាព្រះច័ន្ទដួងព្រះច័ន្ទរះនៅលើអាកាសកណ្ដាលនោភាល័យបានអបរស្មីនៅដួងតារាទាំងឡាយតើនាងពលមានពលឺល្អពីជាតិមុនធ្វើអីនាងនឹងក៏បានឆ្លើយថាបពិតសកទេវរាជាអម្ចាស់ជីវិតដំកល់លើត្បូងខ្ញុំម្ចាស់មានពណ៌សបុលកាយស្អាតពីជាតិមុននឹងដោយអំណាចនៃការរក្សារក្សាអីញោមអញ្ចឹងអ្នកណារក្សាសិលកើតជាណាណាស្អាតទាំងអស់គ្នានៅញាតិញោមណាអនុមោទនីហើយខ្ញុំម្ចាស់មានអំណាចរុងរឿងនឹងដោយសារតែដល់ព្រះពុទ្ធពធប្រសង់ជាសរណៈជាទីពឹងជាទីរលឹកអនុមោទនីកណតានខ្ញុំកណាចូលរួមប្រកាសសំដែងមកប៉ុណ្ណេះកម្មវិធីបុណ្យផ្ការស្មីសាមគ្គីខ្វះខាតកន្លះសេចក្តីត្រង់ណាបានជាធម្មបណ្ដាការប្រគេនបុណ្យទៅដល់ព្រះករណាប្រគុណម្ចាស់ស្ដាប់ទៅតាមប្រព័ន្ធ Facebook International ស្ដាប់នៅក្នុងគណៈពេលនេះស្ដាប់តាមរលកប៉ុស្តិ៍វិទ្យុពជាពុទ្ធបរិស័ទលោកយាយលោកតាសូមឲ្យបានចំណាយបុណ្យកុសលស្មើស្មើគ្នាអនាគតជាតិឲ្យបានជួបប្រទះសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិទាំងឡាយ3ប្រការមនុស្សទេវតានិងព្រះនិព្វានអនាគតជាតិឲ្យបានរួចចាកទុក្ខដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាកំបីឃ្លៀងឃ្លាតប្រែคลายទៅជាបការៈដតីឡើយសូមអនុមោទនីកណ្ដាលសូមឱកាសពីព្រះអង្គគ្រូអនុគុណស្រុកអង្គរបរិយពីព្រះមហាលោកចន្ទនីហើយក៏សូមឱកាសពីព្រះមហាថេឈ្មោះលោកបងនឿននេះលោកម្ចាស់គ្រប់ព្រះអង្គមានលោកម្ចាស់កោះដែត
ខ្មៅងឹតឈឹងនោះណាសូមមិញទៅទេសនាមួយគ្នាហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ថ្ងៃនេះបានមកជុំគ្នាចូលរួមកម្មវិធីបុណ្យលំចន្ទថាដើម្បីប្រមូលបច្ច័យកសាងបន្ទប់ទឹកនិងទ្រទ្រង់ការផ្សព្វផ្សាយវត្ថុប្រចាំខេត្តតកៅ3ស្ថានីយ៍ប៉ុន្តែបុណ្យនេះមានអារម្មណ៍ថាដូចឲ្យរោងគេមិនគ្រប់អំិច្ចញោមប៉ុន្តែយ៉ាងណាក៏តាមដំណើរសិនបិចបិចចាំសុំម៉ែសុំឪតាមក្រោយព្រោះបានញាតិញោមមកប៉ុណ្ណឹងក៏សប្បាយចិត្តដោយមានគុណបំណាច់ពីញោមជ័យយេងគាត់មកលើកដំបូងគាត់មកឃើញគាត់សឹងអស្រក់ទឹកភ្នែកណាកំសត់ពេកក៏ផ្ដួយផ្ដើមដោយមានការជ្រោមជ្រែងពីលោកបងនឿននេះញោមអង្គរៀងស្គមខ្ពស់រៀងស្អាតដូចវ៉ាន់វីវ៉ាហ្នឹងបានខំជួយវៃប្រូក្រាមវៃអីហ្នឹងបានអាត្មាបរោះតាមភេកតាមអីមានញាតិញោមនៅខេត្តឆ្ងាយឆ្ងាយអីចូលបាន100 200យាយខ្លះ40000យាយខ្លះ50000តាមវិញបើខ្មាស់គេចង់ងាប់ប៉ុន្តែតិចក៏ដោយច្រើនក៏ដោយតាមសទ្ធាតាមលទ្ធភាពញាតិញោមនេះក៏សរបញ្ជាក់ឲ្យឃើញថាទឹកចិត្តនេះការស្រឡាញ់ហើយលងចន្ទថាបួស16ឆ្នាំហ្នឹងញោមទំធ្វើបន់ម្ដងហ្នឹងទេណាញាតិញោមចាំឲ្យច្បាស់ទៅព្រោះមិនបានធ្វើញឹកញាប់ទេព្រោះណាមួយអាត្មាភាពមិនសូវចេះហងអារឿងហាវញាតិញោមនឹងមិនសូវទេហើយសម្ដីវាមិនសូវផ្អែមបើដូចដុងចាននេះគេសំណុកព្រោះគេផ្អែមស្រាប់ហ្នឹងបាច់និយាយបញ្ចូលលេខកើតបានស្រួលរបស់គេហើយដល់តែឯងនេះនិយាយដូចទៀះពីរភ្លៀងហ្នឹងអាណាគេឲ្យអត់តាទេញោមអត់មិនអីទេសំខាន់ក៏មិនទៅនៅណាអញ្ចឹងមែនទេញោមយើងប៉ុណ្ណាប៉ុណ្ណឹងចុះឥឡូវបានតែមកប្រគន់រួចទៅក៏វាបានដែររឿងរោងរឿងអីចាំឲ្យម៉ែលក់ជ្រូកលក់អីឲ្យគេតាមតាណានតែមិនឲ្យញោមជេងអីគិតគូទៅណាហ្នឹងហើយអរគុណញាតិញោមបានអញ្ជើញមកព្រោះមកដល់ឃើញញាតិញោមទិដ្ឋភាពជាក់ស្ដែងមើលវត្តនេះដីឆែបទៀតដីហ្នឹងមានដីមូលទេញោមមើលហើយនេះភ្នំបាត់នេះសាលាក្រោមសាលាហ្នឹងក៏ហុកទៀតអញ្ចឹងវត្តនេះបើនិយាយតែធ្វើរោងប៉ុណ្ណឹងពេញចង់អស់ហើយហ្នឹងមានតែធ្វើអីកើតគឺណាអញ្ចឹងបានតែបន្ទប់ទឹកមាននោះចង់កលុំនោះមើលអីឡាច់ចង់កលុំភាយម្ដងហើយហើយបើអាត្មាមិនកិនគូវាពិបាកត្រង់ថារឿងអ្នកយើងចិត្តនេះវាមិនបញ្ហាអីទេវាសមទៅហើយយើងនោះដូចអ្នកនៅបឹងទំពុនអញ្ចឹងណាដល់ពេលវាស្អុយរាល់ថ្ងៃទៅវាទៅជាឈ្ងុយឆ្ងាញ់ទៅហើយយកលេញាតញោមអ្នកស្រុកស្អីគេនេះនេះវាទៅជាឈ្ងុយឆ្ងាញ់ទៅហើយហើយដល់ឡាអ្នកដែលមិនដែលទៅគាត់ណកាត់បឹងទំពុនចំយ៉ាស្អុយដូចអាចតាមពិតលូវាស្អុយមិនលូស្អុយទេទឹកវាស្អុយក្នុងលូណាហើយហូរចូលកាត់ទៅនឹងហើយដល់សម្រេចតែធ្វើតនឹងមួយទៅ3បន្ទប់បន្ទប់ទឹក3ប្រគន3ចង់អ្នកងូតក៏ងូតអ្នកអីក៏អីទៅវាសំណុកអ្នកចងាយមកដូចអ្នកភ្នំពេញអ្នកអីនេះណាគឺថាមកឃើញជាក់ស្ដែងគឺវាអត់អញ្ចឹងមែនឡុងចាន់ថាចេះតែនិយាយតទេទេញោមគឺមកឃើញពិតឃើញអត់អញ្ចឹងមែន
សម្រាប់អាត្មាថ្ងៃនេះក៏សាងបន្ទប់ទឹកនិងត្រួតត្រងផ្សព្វផ្សាយពធថ្ងៃទី17ញាតិញោមខាងបឹងកពើនាំផ្កាមកដើម្បីប្រគេនលោកគ្រូនេះលោកគ្រូធំដើម្បីចាក់ដីអញ្ចឹងអាចាក់ដីផ្សេងអានេះផ្សេងប៉ិនមិនសុំគាត់ទេណាគាត់អ្នកសុំយើងមកខ្លួនឯងព្រមដើមវល់ទេបើស្រឡាញ់ចាំមកបើមិនស្រឡាញ់ក៏មកអីព្រមនឹកឡុងចាន់ថាមិនដែលបោកគេស៊ីទេចាំឲ្យច្បាស់ញោមបើឲ្យស៊ីបើមិនឲ្យកពើមស៊ីណាមិនចេះថាសុកទៅអឺសៅក៏អឺទេញាតិញោមស្ដាប់ឲ្យច្បាស់បន្តិចណាមិនបាត់ដៃខ្នងដៃទេញោមមន់រងាវឬមិនរងាវវាគ្មានបញ្ហាទេឲ្យតែដល់ពេលព្រះអាទិត្យគង់តែរះទេយល់ទេពាក្យហ្នឹងបើមិនយល់ក៏មិនដឹងនិយាយមិនទេបើអាត្មាវាមិនយល់ដែរហ្នឹងណានឹងប្រាប់ឲ្យច្បាស់ចង់ដឹងដល់សູ່បងនឿនដឹងមិនទេបងនឿនស្គាល់គ្នាជិត100ឆ្នាំហើយហើយញោមយាយនេះស្គាល់អាត្មាតាំងពី2001មិនមែនទៅឥឡូវទេរតនគិរីស្គាល់ដោយសារគាត់គាត់នាំអាត្មាទៅជិះទេក្នុងឡានរហូតកោះកុងស្គាល់ដោយសារគាត់ទៀតដំបូងបំផុតលើកទី1ឃើញទេអញ្ចឹងស្គាល់អាត្មាតាំងពី2011អញ្ចឹងណា2011មកគិតឥឡូវប្រហែលហើយ10ឆ្នាំជាងហ្នឹងឃើញទេតាំងញោមឯងមិនតាន់កើតនោះមិនទៅស្គាល់ឥឡូវគាត់អាត្មាមិនសូវបាននិយាយរួចគ្នាកាលមុននោះបានស្និទ្ធស្នាលដល់ពេលអាកម្មវិធីខ្លឹមសារជីវិតហ្នឹងវាអលាយអលត់ដូចអំបិលចូលទឹកអស់ទៅក៏វាអំបិលរៀងខ្លួនទៅណាអញ្ចឹងទៅបែកបាក់គ្នាវិញយូរយូរជួបម្ដងប៉ុន្តែសាមន្តអាត្មាទៅព្រះវិហារទៅអីទៅទៅប៉ុន្តែបានទៅដល់ឡុងចន្ទថារវល់បំញឹកទៅលេងសូវបាននិយាយរញោមជ័យយាយហើយញោមហ្នឹងរត់ទៅលេងនិយាយរកឯងទៀតកណ្ដាលឡៅនេះគាត់មកអញ្ចឹងទៅឃើញច្បាស់ជាក់ស្ដែងអញ្ចឹងទៅគាត់ក៏មានសទ្ធាអញ្ចឹងទៅប្របែបបួលគេមកហើយញាតញោមបន់ធ្វើតាណាក៏បានដែរញោមតែបើធ្វើចំកន្លែងហ្នឹងវាបានច្រើនហើយព្រោះឥឡូវនេះគ្រាន់តែកម្រោងតែធ្វើសាលាមួយទៀតព្រោះសាលានេះចង់ឲ្យលំហើយប៉ិនញាតញោមជួយអំពាវនាវទៅក្រែងស្គាល់អ្នកក្រៅប្រទេសក្នុងប្រទេសអីម្នាក់100,000 ដុល្លារមកតា3អ្នករួចទៅមកហើយបើពឹងជើងវត្តនេះទៅមិនរួចញោមលេងឲ្យអង្គការពីស្ថាប័នម្នាក់អីវិញនោះយកដាច់ឲ្យមួយឲ្យមួយហ្នឹងឲ្យធ្វើមិនទៅទៅមិនរួចទេញោមហើយខែនេះទៀតចុះបឹងខ្លះហ្នឹងស្រូវពូជទៅទិញគេអាដីជួលគេអាថ្នាំក៏បរៈគេគ្រាន់តែឲ្យគេកើបអស់លីសល់បានម៉ាស៊ីហ្នឹងរឿងសល់វាមិនសល់ចឹងចាញ់អ្នកភ្នំពេញទេញោមណាអ្នកភ្នំពេញធូធូច្រើនគួរចាស់ហើយក៏សក់អំព្រមសទៀតខ្មៅក្រឹបទាំងអស់ដោយសារតែគាត់លាបថែមចឹងទៅស្អាតស្អាតទៅញោមជ័យញោមអីស្អាតញោមនេះរត់ទៅស្អាតទៀតហើយបើញោមណានេះមុខដូចកំសៀវគោជន់មិនរត់ទៅស្អាតមែនទេញោមអូយាយក្បែរនេះហើយញោមនេះរៀងស្អាតខ្សែដៃធំទៀតណាធ្វើដូចស្លាប់យកទៅបានគេលោកហើយញោមលោកមិនចង់បានអីទេតែបើឲ្យវាជឿត្រមយូរតាមនឹងដែរឥឡូវនេះគឺថាកសាងសនាសនៈសម្រាប់សាធារណៈមិនមែនទៅលោកវត្តនេះប្រើទេញោមតាមពិតលោកវត្តនេះមិនបាច់ប្រើក៏បានដែរយោមអត់ខ្វះកន្លែងទេខែនេះលើភ្នំលើភ្នំយើងហ្នឹង
ហើយលោកនេនលោកនេនគេបន្លំទឹកបដែទឹកចោលត្រីស៊ីទៅស្ទូយកមកអានយ៉ាងគេលោកវិញមានតែប៉ុណ្ណឹងអាដាដែលមានអីលឹងដល់ឲ្យស្រាក្អែលចេញម្ដងវិញឲ្យយាយម្ដងនេះបានចិត្តពេកណាណាប៉ុន្តែវាខ្មាស់គេត្រង់ថាពេលអ្នកបំពេញអ្នកណាយណាគេមកប្រគេនយ៉ាងហ្នឹងវាកន្លែងឃើញមានញោមខ្លះចូលហើយចេញមិនស្ដោះទៅបាត់អឺនេះបាននៅក្បែរហ្នឹង3ដបបែកមកណាស់ហើយអូកន្លែងឃើញគេណាគេពិបាកអញ្ចឹងណាញោមមិនថាអញ្ចឹងញាតញោមធ្វើបន់ថ្ងៃនេះគឺចំប្លង់ហើយញោមចំមកចំមកកន្លែងដែលគេត្រូវការហ្នឹងហើយចំមែនតើណាហើយសង្ឃឹមថាមានឱកាសពេលក្រោយឯញាតញោមមកច្រើនអញ្ចឹងទៀតញោមណាហើយមកដាក់បាយដាក់ម្ហូបអីមកខ្លួនឯងអញ្ចឹងទៅកេងលោកក៏តន់ក៏តន់ក៏ពួកគេបើមិនតន់ទេវាស៊ីខ្លួនឯងអញ្ចឹងទៅធ្វើម៉េចហូបឆ្ងាញ់យើងនិយាយថាគាត់អើយមកមិនតន់ទេហើយតាមពិតចិត្តចង់លេងខ្លួនឯងហ្នឹងក៏ដាក់ដដាលផ្លូវអញ្ចឹងទៅនឹងវាស្រួលអញ្ចឹងដែរជឿហ្នឹងហើយស្រួលហ៎បន់នេះបន់បាក់បន់បាក់អីទៅញោមអញញោមមិនបុកជូរឆ្ងាញ់ទេដាក់កពឹសដាក់អីអើអំពិលដើមនេះមានអីមានញោមហើយឃើញញោមណាទេបេះបាន5គូអំពិលហ្នឹងឲ្យយួរទៅឯណាទេទៅផ្ទះបែបស្រុកគាត់អត់អំពិលក៏មិនដឹងជ្រុលហើយមានញោមមកពីណាប្រគេនខ្វាត់ផងស្វាយផងអូយចាត់បានមកមកលោកមិនជួយបន្ទប់ទឹក100ទៀតក៏សាធុញោមអរគុណញោមមកបាន100ហើយថែមតែ300ទៀតក៏ហិតទៅពិសេសញោមណាបើប៉ុណ្ណឹងបានទេញោមអាត្មាថាលេងនឹងបើឲ្យយោទៀតបងបើសូមឲ្យញោមបានសុខសប្បាយញោមណាអាយុវែងមិនឲ្យទៅឯណាញោមរស់ម្នាក់ឯងហ្នឹងទៅអាយុវែងចំយ៉ាអាណិតហេរឿនអាត្មានោះឈរថតទូរស័ព្ទលោកអើយលោកហ្នឹងហេរឿនញោមហេរឿនអាត្មាចង់ប្រហុកថៃអីទិញតាំងពីសរិនមកញោមមកស៊ីកើតអីទេស្លោអត់កើតទៅបានបុកអហុងហើយដាក់មួយរៀលដូចទេស្រួលខ្លួនញោមហ្នឹងហើយឥឡូវបំយ៉ាងនេះទេឲ្យចប់ហើយញោមទេឲ្យចប់ហើយអាត្មាត្រូវគិតគូររោងផងហូបផងហ่าហើយបើថាធ្វើគ្រប់មិនគ្រប់អីហ្នឹងបានញោមម្នាក់គាត់ថាបើសិនជាមានលុយធ្វើគ្រប់ក៏គ្រប់បើមិនគ្រប់ចាំគាត់បន្ថែមលុយឲ្យគ្រប់ធ្វើប្រគន់ឲ្យបានគាត់មិនឲ្យកូនគាត់ពិបាកចិត្តទេគាត់ថាអញ្ចឹងគាត់ថាបើមិនគ្រប់គាត់បន្ថែមឲ្យគ្រប់គាត់ថាអញ្ចឹងខ្វះប្រមាណក៏ថែមដែរបើនិយាយអញ្ចឹងអញ្ចឹងគាត់ក្តៅកន្លែងហ្នឹងវិញញោមនិយាយបើគុំតាបានប៉ុណ្ណឹងនោះបិលហើយយើងហ្នឹងហើយគ្មានហងយើងនោះតែបានញោមគាត់ថាប៉ុណ្ណឹងអាត្មាក៏អរគុណញោមដែរព្រោះគាត់ស្ដាប់តាមដានស្ដាប់អាត្មាហ្នឹង3ឆ្នាំហើយតាម YouTube ហ្នឹងព្រោះគាត់ដាក់ចិត្តស្រឡាញ់រាប់ជាកូនជាចៅហ្នឹងគាត់ក៏សឹកចម្រាញ់ដែរណាគាត់ចម្រាញ់ដែរព្រោះគេជំទាវប្រពន្ធអកញាដែរចម្រាញ់នោះចម្រាញ់ប៉ុណ្ណឹងម្ដែលនេះទេអារឿងឲ្យចាយហ្វ្រីហ្វ្រីមិនសូវប្រមាណទេបើថាអារឿងដែលត្រូវការធ្វើអីធ្វើអីអញ្ចឹងណាហ្នឹងគាត់ចេះជួយហ៎អ្នកអរគុណដែរកំរជួបអ្នកមានចិត្តបន់ឲ្យដូចញោមយាយនេះមេបន់ចំញោមមួយមួយចង់ប្របួលគាត់នៅតែគាត់ទៅឯណាដូចឃ្មុំតែមេទៅកូនចៅរត់តាមហ៎ប៉ុន្តែឃ្មុំកំហើខ្លាំងពេកណាប្រយ័ត្នឈឺអត់មានថ្នាំចាក់ទេកុំចេះទៅបន្តុយពេកណាធ្វើបន់ក៏ធ្វើឲ្យមិនថាអីទេប៉ុន្តែគ្រាន់តែថាធ្វើនឹងឲ្យមានប្លង់ដែលត្រូវធ្វើហើយឲ្យមានគេថា
កន្លែងណាដែលគួរធ្វើចាំធ្វើកន្លែងមិនគួរធ្វើកុំធ្វើអញ្ចឹងណាមិនមែនឲ្យលឺបន់ប្រូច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 មែនទេញោមកុំច្រឡំច្បាប់ឲ្យច្បាស់អញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌2យ៉ាងបើមានក្នុងបុគ្គលណាបុគ្គលនោះមិនក្រទេធម៌2យ៉ាងនោះស្អី1សទ្ធា2បញ្ញា2យ៉ាងហ្នឹងជាទ្រព្យដ៏ប្រសើរបំផុតបើមានក្នុងបុគ្គលណាបុគ្គលនោះអាចក្របានទេតែបើធម៌2យ៉ាងហ្នឹងអត់មានហើយឬក៏មានតែមួយអត់មួយតើឯណាក៏លហាមដែរសទ្ធាប្រែទៅជំនឿឲ្យលុគេក្តោបប្រូចបានអត់មានបញ្ញាពិចារណាតើតើអាកលែងហ្នឹងត្រូវឬខុសល្អឬអាក្រក់អត់គិតទេសទ្ធាដែរបំពុកអវជាងឹតឈឹមឲ្យតែគេអូសធ្លាក់ទឹកក៏ទៅដែរហើយគេអូសទៅណាក៏ទៅដែរឲ្យចេះមានបញ្ញាពិចារណាថ្លឹងថ្លែងអញ្ចឹងបានគេនិយាយថាពុទ្ធសាសនាក្រអ្នកសាសនាដតីគេនិយាយរិះគន់អញ្ចឹងពុទ្ធសាសនាធ្វើឲ្យបរិស័ទក្រត្រូវឲ្យក្រមែនអាខ្លះភ្លឺណាលោកដីធ្វើបំធ្វើមែនបន្លែងថេងអ្នកនៅអបរាំងចាក់អូចអាត្មានិយាយដើមគេទៀតកូននៅអបរាំងខ្ញុំគេងំបានលុយមួយខែមួយខែផ្ញើឲ្យម៉ែឯងធ្វើបំជួពេកលោកដីទុកបានតិចអស់លេងដីនោះមិនពេញមែនទេឲ្យតែម៉ាក់ម៉ាក់ហ្នឹងកូនជួយដល់ងប់ហ្នឹងហ្មងហើយបំនេះបំមកណាធ្វើនោះឲ្យចេះគិតផងកន្លែងណាគួរធ្វើចាំធ្វើបើថាមានធ្វើបើអត់បាច់បដ ாய் គុំទៅជោស្អីអាធ្វើបន់លក់របស់ធ្វើនោះដល់ទីផុតទៅស្ដាយវិញគិតតែឃើញដល់គេមានរបស់ឯងអត់ដល់ចឹងលក់ទេវស្ដាយទេវឃើញណាដល់ស្ដាយអាចិតហ្នឹងធ្លាក់វ៉ាប់បន់លេងបានអាដែលបានតិចតិចអញ្ចឹងបានថាមានចាំធ្វើបើថាគ្មានមិនបាច់ធ្វើទេទៅកើតចាំទៅបើទៅមិនកើតបាច់មកដូចមកហ្នឹងអញ្ចឹងអ្នកខ្លះគេមកមិនកើតទេគេវេតាមវិញតាមអីមកអញ្ចឹងទៅរូមនីអីមនីអញ្ចឹងទៅមកតិចក្តីច្រើនក្តីគេចេះទៅវាហើយញោមណាមកកើតក៏មកអញ្ចឹងទៅប៉ុន្តែធ្វើនឹងឲ្យវាច្បាស់លាស់ឲ្យវាត្រឹមត្រូវមកដល់យើងឃើញវាអត់វាគ្មានអញ្ចឹងមែនលោកមិនកុហកយើងទេវាអត់អញ្ចឹងមែនឃើញទេអាហ្នឹងបានវាច្បាស់លាស់ហើយឯងអើលឺតែគេធ្វើបន់យើហៅយើទៅមិនបានគិតពិចារណាដល់ឡាពេលហើយអីហើយតាំងស្អីណាល្អូលទំតាំងតែអញសង្ស័យដល់បោកវិញអញបោកមែនអញ្ចឹងមែនអញចង់ដែរហ្នឹងបើឥឡូវគេទៅតាមគេដែរទៅអញដល់តែកន្លែងហ្នឹងមិនស្រួលហ្នឹងទៅគេដែរទៅចូលហើយអង្គុយនិយាយដល់អញថាខែទៅនាំជឿអញអញថាអញ្ចឹងដែរបើឃើញគេទៅតាមគេទៅហងនេះណាទៅបបាក់អញ្ចឹងណាញោមអញ្ចឹងបានថាពិចារណាឲ្យបានដល់ល្អបន្តិចញាតញោមកុំចេះតែក៏ផ្លាក់ប្រភ្លុំហើយមានប៉ុណ្ណាធ្វើប៉ុណ្ណឹងមានតិចធ្វើតិចមានច្រើនធ្វើពាក់កដាលទុកស៊ីចុកខ្លួនឯងដូចមកហ្នឹងអញ្ចឹងបើថាចូលលងអស់ក៏ចូលបើចូលមិនអស់ទេទុកខ្លះឲ្យសហួយឡានគេយល់ទេញាតញោមហ្នឹងហើយបើយល់ហើយប៉ុណ្ណឹងហើយអញ្ចឹងហ៎បាច់ទេសទៀតទេបើយល់អស់ហើយទេសស្អីទៀតសំរុំតាមពេលវេលាចុះកែញាតញោមបញ្ញាប់អីកែញោមបញ្ញាប់ហ៎ណាថែមបន្តិចទៀតងាយបានជួបងាយចុះលបងមិនលើកដៅហ្នឹងលើកដៅទម្លាក់ប្រដាប់ប្រដាអីនោះទៅណាដោយញាតញោមពុទ្ធបរិស័ទគេមានសទ្ធាជ្រះថ្លាណាបានលះកាត់នៅមច្ឆរិយៈសេចក្តីកំណាញ់មកឆ្ងាយណាញោមមកតាំងពីកំពង់ចាមទៀតណាបើតាមដឹងបើដឹងទៅវិញបាននៅទេដូចនៅទេម
មកតាំងពីកំពង់ចាមទៀតញាតិញោមគាត់មកនាំម្ដុំខ្ចៅម្ដុំចិត្តខ្ចៅឯណាអាត្មាទៅទេសហ្នឹងពីរបីដងហ្នឹងណាមកតាំងពីឯណាទៅលើកដែកលើកអីក៏មកនោះញោមលើកដែកម្ដុំនោះមុខរៀងកមីងមីងហ្នឹងហ្នឹងហើយមកជុំគ្នាទាំងអស់ញាតិញោមមើលដើម្បីអីដើម្បីបន់កសលតែម្យ៉ាងសូមឲ្យចិត្តយើងទាំងអស់គ្នាជ្រះថ្លាបរិសុទ្ធហើយប្រមែប្រមូលបន់ហើយទៅវិញចែកដល់ប្តីចែកដល់កូនផងណាញាតិញោមចែកដល់ប្តីផងចែកដល់កូនផងកុំឲ្យថាយើងធ្វើបុណ្យក្បត់ប្តីពោះមកមកតែស្រីស្រីប្រុសប្រុសមិនឃើញមកទេហើយអាត្មាថ្ងៃនេះគាត់នឹងគេសុំថតលំចាំបាក់ជើងឲ្យឈូហើយគ្មានក្មេងមួយសោះសេះចាស់ចាស់ពួកម៉ាក់ញោមយាយសេះចាស់ចាស់មានចាស់ធម្មតាមូលកចាស់ចាស់ចាក់ណាស់មែនហេរឿននេះក្មេងមុខដល់លោដល់ក្របលុយមូលខ្លាញ់ហ្នឹងណាប៉ុន្តែញាតិញោមគាត់ថាគាត់មិនដែលបានជួបទេឬតែសំលេងដល់មកជួបថតយោថតយោតាខ្លះថតឲ្យមើលអឺក្រាន់ខ្លះមានកម្លាំងឲ្យថតយោខ្លះមករៀលបើឲ្យគ្នាហើយឈួយចិត្តងប់ឲ្យថតហ្នឹងណាមិនចេះធំទៅទឹកចិត្តគាត់ស្រឡាញ់លើក្រោយលើក្រោយអីបើថាមានកម្មវិធីអីធំដុំអីអាត្មាបោះតាមភេកតាមអីហ្នឹងញាតិញោមមើលទៅណាហ្នឹងហើយហើយ YouTube អាត្មាហ្នឹងនឹងចាប់ផ្ដើមអាប់ឡូតចូលបន្ថែមប្រហែលជា200ក្រេជាងទៀតណា270ប្រមាណក្រេនោះឲ្យហេរឿននោះដោនឡូតយកទៅ copy ហើយអាប់ឡូតចូល YouTube YouTube ហ្នឹងសរសេរពាក្យថាឡុងចន្ទថាឡុងចន្ទថាសរសេរពីរដងទៅអក្សរអង់គ្លេសហ្នឹងហើយញាតិញោមមើលទៅតែមិនបាច់មិនក៏បានដែរបន្តិចទៅលោកងាប់ហើយតើអត់អីឆានងប់លេងបានទេណាបើស្រឡាញ់ចូលចិត្តតើលាសាជ្រុំជ្រែងផងញាតិញោមណាតើមកស្រឡាញ់ពេញចិត្តណាពេញចិត្តណាជួបឲ្យ1000ខ្មែរវិញហ្នឹងបាច់ទេញោមកុំសង្ឃឹមនោះអូនលើក្រោយគ្មានមុខឲ្យជួបទៀតទេណាសូមឲ្យញាតិញោមទាំងអស់គ្នាតាំងចិត្តជ្រះថ្លាចុះហើយអាត្មាភាពមិនទេអីវិញឆ្ងាយទេញោមចប់ប៉ុណ្ណេះចុះព្រោះអស់កម្លាំងដែរហើយបាយក៏មិនបានសម្រានក៏មិនសូវលក់ទៀតគិតកោតទុកប្រមាណថ្ងៃបន់នឹងនៅឃើញតែមិនដឹងអាម៉េចអាម៉ាទេឯងឲ្យខ្ញុំនិយាយយ៉ាងណាអីអត់ទេដាក់ទៅលក់ហ្មងអូអាត្មានេះបបាក់ចិត្តប្រមាណថ្ងៃដេកមិនលក់ឯណាយោបក់មិនលហើយបាយមានបានឯណាបានស្ងោបកងអស់ពី3ដែរណាពេលពេលលែង2ហ្មង 50,000 ជាងនឹងបកងស្អីវិញយោមិនឲ្យឆ្ងាញ់នោះឆ្ងាញ់អេអត់កើតចាំខ្ញុំពើទេខ្ញុំពើកោកចាបនេះហ្នឹងវា3ដាមនេះខ្ញុំធម្មតាដែរព្រោះមានតលឺប៉ាច់ផ្លាច់ផ្លប់ដល់ព្រាមការដំណឹងបន់ចូលចិត្តធ្វើបន់នេះឥឡូវប៉ុណ្ណេះចាស់ញាតិញោមសំខាន់តៃភីតោះហើយក៏បញ្ចប់ពធទេសនាມັນបន្តវែងឆ្ងាយទេសំរុំតាមពេលវេលាហើយលើកឡើងបន់កសលប្រគេនលោកម្ចាស់គ្រូព្រះអង្គជូនបន់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាសូមទទួលបានចំណែកបន់ស្មើស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងថ្លាថ្លែងពធសន្មតបច្ចុប្បន្ននេះអេវ៉ាន đại mà ở tiền bắt cái này cái này